ាញ់ប្រាប់យាយសង្សារគ្នាណាស្រឡាញ់គ្នាណាគេហ៊ានស្រឡាញ់មើលងាយសង្សារបងនៅសុកសេសុកសេឥឡូវយើងមិននៅសុកសេមានណាគេស្រឡាញ់បងឯងអត់អត់ទេមើលបងសង្សារចង់យល់មកឯងមិនអ្នកក្បាលហើយសង្សារច្រើនទុកលុកហាក់មិនសប្បាយចិត្តសោះនីឡាថាបងប្រុសមិនដេចអត់សង្សារអាយុក៏ច្រើនគ្មានស្រីប្រាថ្នាទុកលុកប្រាប់ថានឹងនាំគូស្នេហាឲ្យមកមើលសប្តាហ៍នេះពិតជាសប្បាយសើចជាមួយនឹងទុកលោកទៀតហើយឃើញខ្ញុំមិនសូវស្ដីគេថាខ្ញុំល្ងង់ណាស់ចាក់ទស្សនារឿងទុកលោកដែលមានចាក់ផ្សាយជូនទស្សនានៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 11:00 នាទីដល់ម៉ោង 11:30 នាទីថ្ងៃត្រង់នៅមានចាក់ផ្សាយជូនទស្សនាឡើងវិញនៅរៀងរាល់ថ្ងៃអង្គារវេលាម៉ោង 1:00 ដល់ម៉ោង 1:30 នាទីរសៀលពី Night Color Production តាមរយៈកញ្ចក់ទូរទស្សន៍ CTN តែមួយគត់ទុកលោកនាំជូនដោយយកភាពរីករាយទាំងអស់គ្នារីករាយជាមួយគ្នាគ្រប់ពេល